អរគុណសម្រាប់ព័ត៌មានចុងក្រោយគឺតកតងតំណឹងកម្លាំងអាវុធហត្ថនៅខេត្តបន្ទាយមានជ័យរបស់ថ្នាំយានជាង4000គ្រាប់និងថ្នាំខេតកកជាង100ក្រាមពីជនសង្ស័យ3នាក់នៅតំបន់ព្រំដែនប៉ោយប៉ែតកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានរឹបអូសថ្នាំញៀនជាង4000គ្រាប់និងថ្នាំញៀនខេតកកជាង100ក្រាមពីជនសង្ស័យ3នាក់នៅតំបន់ព្រំដែនប៉ោយប៉ែតនេះបើតាមលោកវិរេសនីឯកសបុនសឿងមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានឲ្យអ្នកយកព័ត៌មានទូរទស្សន៍អប្សរាដឹងថាជនសង្ស័យ3នាក់ពាក់ព័ន្ធការជួញដូរគ្រឿងញៀនមានឈ្មោះសៀងស្រីណែតភេទស្រីអាយុ16ឆ្នាំនិងយុវជនឈ្មោះសៀងហួរអាយុ18ឆ្នាំរួមទាំងស្ត្រីឈ្មោះឡៃហួរអាយុ46ឆ្នាំរស់នៅភូមិក្បាលកោះសង្កាត់ក្រុងប៉ោយប៉ែតហើយការបង្ក្រាបនេះបន្ទាប់ពីកម្លាំងជំនាញរបស់កងរាជអាវុធហត្ថយើងបានធ្វើការអង្កេតតាមដានមុខសញ្ញាយ៉ាងច្បាស់លាស់និងមានការសម្របសម្រួលពីខាងព្រះរាជអាជ្ញាអមសាលាដំបងខេត្តបន្ទាយមានជ័យទើបរុកលោកបានដឹកនាំកម្លាំងសហការជាមួយអាជ្ញាធរបានចុះអនុវត្តកាលពីម៉ោង11ថ្ងៃទី30ខែកញ្ញាឆ្នាំ2017នៅចំណុចកើតហេតុផ្ទះជនសង្ស័យភូមិក្បាលកោះសង្កាត់ក្រុងប៉ោយប៉ែតក្នុងការចុះបង្ក្រាបនេះយើងបានរឹបអូវត្ថុតាងថ្នាំញៀនប្រភេទមេតង់វីតាមីនខេតកោចំនួន 101.9 ក្រាមនិងថ្នាំញៀនគ្រាប់យ៉ាម៉ាចំនួន 4,033 គ្រាប់រួមមានទូរស័ព្ទដៃ2គ្រឿងក្រាប់អាប៉ោង4គ្រាប់ចិញ្ចៀនថ្លឹងថ្នាំញៀន1នឹងម៉ូតូ1គ្រឿងផងដែរចំណែកវត្ថុតាងថ្នាំញៀននិងសម្ភារៈប្រើប្រាស់របស់ជនសង្ស័យកម្លាំងកងរាជអាវុធហត្ថយើងបានរៀបចំសំណុំរឿងបញ្ជូនទៅតុលាការខេត្តបន្ទាយមានជ័យចំណែកលោកវិរៈសនីឯកប៊ុនប៊ិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យក៏បានបញ្ជាបន្ថែមគឺអនុវត្តបាននៅប័ណ្ណបញ្ជាឋានៈដឹកនាំគ្រប់លំដាប់ឋានៈកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យតែងអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពក្នុងនោះបានយកចិត្តទុកដាក់ក្នុងការបង្ក្រាបការចែកចាយនិងជួញដូរថ្នាំញៀនដោយអនុវត្តដោយភ្លៀងរលឹមខ្ញុំបាទគៀនច័ន្ទហ៊ីននាយកព័ត៌មានស្ថានីយ៍វិទ្យុនិងទូរទស្សន៍អប្សរារាយការណ៍ពីខេត្តបន្ទាយមានជ័យអរគុណសម្រាប់ព័ត៌មាននៅក្នុងប្រទេសកម្ពុជាមួយចំនួនដែលប្រិមត្តទស្សនជនបានតាមដានទស្សនានៅក្នុងវគ្គទី1គណៈពេលនេះក៏បានមកដល់ទីបញ្ចប់ផងដែរជាបន្តសូមរីករាយតាមដានទស្សនាជាបន្តទៀតនៅការជម្រាបជូនព័ត៌មានអន្តរជាតិនិងព័ត៌មានកីឡា